ជា5ចំណុចដែលធ្វើឲ្យយើងខ្លាចទៅជាមនុស្សដែលមានភាពរីករាយច្រើនជាងមុនហើយ5ចំណុចនេះគឺជាអ្វីដែលអ្នកខ្ញុំតែងតែអនុវត្តខ្លួនឯងជារៀងរាល់ថ្ងៃមួយគឺការចេះស្រឡាញ់ខ្លួនឯងការចេះស្រឡាញ់ខ្លួនឯងគឺជួយឲ្យយើងខ្លាចទៅជាមនុស្សរីករាយពីព្រោះនៅពេលដែលយើងចេះស្រឡាញ់ខ្លួនឯងយើងនឹងលែងខ្វល់ហើយក៏លែងប្រៀបធៀបរូបខ្លួនយើងនឹងទៅអ្នកដែលយើងគិតថាគេនឹងល្អជាងយើងយើងនឹងអត់ស្មើគេហើយយើងក៏មកកើតទុកខូចចិត្តដោយសារតែយើងអត់បានស្រឡាញ់ខ្លួនឯងទេព្រោះយើងគិតតែពីរឿងខ្វល់ខ្វាយថារឿងឯងខ្លួនឯងនឹងគឺមិនដល់គេដូច្នេះចូលមកត្រឡប់មកស្រឡាញ់ខ្លួនឯងទាំងអស់គ្នាស្រឡាញ់ខ្លួនឯងមិនមែនជាភាពអាត្មានិយមនោះទេព្រោះនៅពេលដែលយើងជាស្រឡាញ់ខ្លួនឯងពិតប្រាកដយើងក៏ជាស្រឡាញ់អ្នកដទៃដូចទីខ្វល់ពីសម្ដីអ្នកដទៃមនុស្សភាគច្រើនគឺចូលចិត្តដែលថាខ្វល់ពីអ្វីអ្នកដទៃគិតមកលើយើងគិតថាគេគិតអញ្ចឹងមកលើយើងគេមកនិយាយអញ្ចឹងឬក៏និយាយអញ្ចឹងនៅពេលដែលយើងទៅខ្វល់ពីសម្ដីគេពេកយើងក៏ភ្លេចពីខ្លួនយើងអ្នកមនុស្សគ្រប់គ្នាគឺមានគំនិតហើយនឹងយោបល់ខុសៗពីគ្នាដូច្នេះបើយើងអាឡែងតែខ្វល់ពីសម្ដីអ្នកដទៃដែលគិតលើយើងគិតចំពោះយើងថាយើងធ្វើអញ្ចឹងឬទេធ្វើអញ្ចឹងមិនត្រូវទេដូច្នេះយើងគ្នាបានធ្វើអីទេហើយយើងក៏កើតទុកខ្វល់ខ្វាយខ្លាចតែគេអត់ចូលចិត្តខ្លាចតែគេអត់គាំទ្រហើយយើងក៏ហ៊ានចាប់ដើមធ្វើអ្វីដែលថ្មីដែរតែនៅពេលតែយើងមិនសឹកខ្វល់ពីសម្ដីរបស់អ្នកដទៃយើងក៏ចាប់ដើមមកខ្វល់ពីខ្លួនឯងច្រើនជាងមុនខ្វល់ច្រើនពេកចំពោះអ្វីដែលគេគិតចំពោះយើងអ្វីដែលយើងធ្វើត្រូវហើយគឺយើងធ្វើបន្តទៀតចុះទី3គឺពេញចិត្តជាមួយនឹងអ្វីដែលយើងមាននៅពេលដែលយើងចេះពេញចិត្តជាមួយនឹងអ្វីដែលយើងមានយើងក៏មានអារម្មណ៍ថាខ្លួនឯងសប្បាយចិត្តច្រើនជាងមុនហើយយើងក៏រីករាយជាមួយនឹងជីវិតយើងចាស់ដូច្នេះចូលពេញចិត្តជាមួយនឹងអ្វីដែលយើងមានដូចជាយើងមានឪពុកម្ដាយគ្រួសារដូចសាររៀនសូត្រយើងមានផ្ទះនៅមានបាយហូបក៏ប៉ុន្តែយើងមានរឿងរ៉ាវជាច្រើនដែលល្អមែនទែនសម្រាប់ជីវិតតែយើងអត់ស្ូវបានចាស់បារម្ភពីវាទី4មិន show up ច្រើនមនុស្សជាច្រើនគឺជាចិត្ត show up ឬក៏បង្ហាញពីរូបរាងខ្លួនឯងបង្ហាញពីជីវិតខ្លួនឯងទៅលើបណ្ដាញសង្គម Facebook នឹងគឺជាចំណុចមួយដែលមនុស្សរីករាយពួកគេអត់ចេះធ្វើវាទេពីព្រោះនៅពេលដែលយើងបង្ហាញខ្លួននៅក្នុងបណ្ដាញសង្គមដូចជា show up រឿងខ្លួនឯងឲ្យគេដឹងហ្នឹងគឺយើងចង់បានការចាប់អារម្មណ៍ពីអ្នកដទៃហើយនៅពេលយើងចង់បានការចាប់អារម្មណ៍ពីគេអ្នកខ្លះក៏ចូលចិត្តយើងអ្នក